ដើរថតវីដេអូតាមវាលស្រែម្ដងនេះតាមនេះតាមនេះអីថាតកន្លែងធ្លាប់មើលគោមើលក្របីតាមនេះនេះអីថាធ្លាប់កន្លែងមើលគោមើលក្របីពីក្មេងៗអូបាយសបាយដល់ ឥឡូវកាមុនធ្វើជំរំជនភៀសខ្លួនឥឡូវមកប្រែក្លាយជាភូមិភាគ5បន្ទាយទាហានវិញតាមនេះកាមុនអូផ្លូវដើរដើរពីនោះដល់នោះដើរពីនេះដល់ស្រែនោះផ្លូវលំទេកាលហ្នឹងផ្លូវលំទេមិនផ្លូវស្រួលចឹងទេឥឡូវអភិវឌ្ឍច្រើនណាស់នេះតតក្រាគ្រោះក្រាកស៊ូច្រឡំក្រាគ្រោះកង់គេ ពីក្មេងៗបានកង់ជិះទៅមើលគោសំណាងមានផងកាលសម័យ30ឆ្នាំមុនអត់មានកង់ជិះទៅមើលគោផងដើរតាមនេះរហូតដល់ស្រែ បាយយ៉ាងដែរដល់ឥឡូវមានម៉ូតូហើយហើយចង់ទាឡានអីណាហេយ៉ា។